ក្រុមអ្នកតាមដានបញ្ហាព្រំដែនដែលមិនចំណុះឲ្យរដ្ឋាភិបាលបានទម្លាយថាប្រាសាទតមន់តូចរបស់កម្ពុជាបានធ្លាក់ទៅលើថៃគ្រប់គ្រងអំឡុងឆ្នាំ2008ក្រោមការដឹកនាំរបស់លោកហ៊ុនសែនហើយកំពុងគម្រាមកំហែងដល់ប្រាសាទតមន់ធំដែលការលាតត្រដាងនេះដោយគ្នាទៅនឹងការលើកឡើងថាលោកហ៊ុនសែនបានកាត់ទឹកដីមួយផ្នែកឲ្យទៅវៀតណាមតាមសន្ធិសញ្ញាខុសច្បាប់ឆ្នាំ1982ឆ្នាំ1983និងឆ្នាំ1985បើតាមលោកអ៊ុំសំអានតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលសកម្មពីបញ្ហាព្រំដែនដែលគាត់បានបង្ហោះសារលើ Facebook របស់គាត់កាលពីថ្ងៃទី4កញ្ញាឆ្នាំ2024នេះបើតាមសារនោះប្រាសាទតមន់តូចស្ថិតនៅក្នុងខេត្តឧត្តរមានជ័យត្រូវបានថៃគ្រប់គ្រងទាំងស្រុងនៅឆ្នាំ2008ហើយបានរីករាលដាលដល់ប្រាសាទតមន់ធំដែលថៃបានដាក់ទាហាន5នាក់ឈរជើងនៅប្រាសាទតមន់ធំជាមួយទាហានខ្មែរ5នាក់ដូចគ្នារហូតដល់ពេលបច្ចុប្បន្ននេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសមានឲ្យដឹងបន្ថែមនៅថ្ងៃទី5កញ្ញានេះថាថៃយកប្រាសាទតមន់តូចក្រោយលោកហ៊ុនសែនបានចុះកិច្ចព្រមព្រៀងកាលពីឆ្នាំ2000លើអនុស្សរណៈយោគយល់គ្នាស្ដីពីបញ្ហាព្រំដែនគោករវាងកម្ពុជាថៃឬហៅកាត់ថា MOU លោកគូបញ្ជាក់ថា MOU នេះគឺជាដើមចោមធ្វើឲ្យថៃរំកិលព្រំដែនយកដីខ្មែរជាង1គីឡូម៉ែត្រក្នុងតំបន់ប្រាសាទតមន់តូចនៅឆ្នាំ2008ដែលថា MOU នេះបានរំលោភលើសន្ធិសញ្ញាអន្តរជាតិបារាំងសៀមឆ្នាំ1904និងឆ្នាំ1907គណៈបារាំងបានកំណត់បង្គោលព្រំដែនចំនួន73បង្គោលរវាងកម្ពុជាសៀមរួចហើយមកគោព្រំដែនបារាំងដែលបោះរដ្ឋតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និង1907ហ្នឹងនៅចម្ងាយប្រហែលជាជាង1គីឡូម៉ែត្រចូលក្នុងដីថៃបើយើងគិតពីប្រាសាទតមន់ធំហ្នឹងអានេះហើយបើបញ្ជាក់ថាប្រាសាទតមន់ធំហ្នឹងគឺប្រកាសជាបាត់បង់ទៅខាងសៀមគ្រប់គ្រងហ្នឹងពាក់កណ្ដាលហើយយើងគ្រប់គ្រងតែពាក់កណ្ដាលសៀមគ្រប់គ្រងពាក់កណ្ដាលគឺថាពេលហ្នឹងដាក់ខ្មែរយើងដាក់ទាហាន5នាក់គ្រប់គ្រងថៃដាក់ទាហាន5នាក់គ្រប់គ្រងហើយគ្រប់គ្រងម្នាក់ជាបណ្ដាប្រាសាទហ្នឹងហើយមួយទៀតប្រាសាទតមន់ធំហ្នឹងកាលពីមុនឆ្នាំ2008គឺកម្ពុជាយើងគ្រប់គ្រងទាំងស្រុងតែម្ដងណាអត់មានថៃមកគ្រប់គ្រងពាក់កណ្ដាលអញ្ចឹងទេបាទក៏ប៉ុន្តែនៅពេលដែលរដ្ឋាភិបាលថៃឆ្នាំ2008ហ្នឹងគឺមានគំនិតស្នេហាជាតិជ្រុលនិយមអញ្ចឹងហើយថៃព្យាយាមគ្រប់គ្រងនៅតាមព្រំដែនហ្នឹងជាច្រើនដូចជានៅប្រាសាទព្រះវិហារហ្នឹងរហូតដល់មានការបាញ់គ្នានៅប្រាសាទព្រះវិហារឆ្នាំ2008ហ្នឹងយើងឃើញហើយហើយឯប្រាសាទតមន់តូចកាលពីមុនក៏ជារបស់យើងដែរមុនឆ្នាំ2008ប៉ុន្តែឥឡូវនេះតមន់តូចប្រាសាទតមន់តូចនេះគឺថៃគ្រប់គ្រងទាំងស្រុងតែម្ដងយើងមិនអាចចូលទៅបានទេចំណាយប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ាណាតលើកឡើងថា MOU ឬអនុស្សរណៈយោគយល់គ្នានេះគឺលោកហ៊ុនសែនបានខុបខិតជាមួយនឹងអតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនស៊ីណវ៉ាត់បង្កើតឡើងនៅឆ្នាំ2000លោកបន្តថាទង្វើទាំងអស់នេះអាចឆ្លុះបញ្ចាំងថាការកាន់កាប់អំណាចយូរឆ្នាំរបស់លោកហ៊ុនសែនធ្វើឲ្យបាត់បង់ទឹកដីកម្ពុជាទៅប្រទេសជិតខាងប៉ែកខាងលិចនិងប៉ែកខាងកើតក្រោមហេតុផលតែមួយគត់គឺដើម្បីរក្សាអំណាចតត្រកូលមិនបានស្ដាយស្រណោះពីបញ្ហាទឹកដីនោះទេរដ្ឋាភិបាលហ៊ុនសែនហ្នឹងក៏ព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលថាក់ស៊ីនហ្នឹងធ្វើ MOU ទៅហើយនៅពេលដែលធ្វើ MOU ហ្នឹងគេធ្វើដូចវៀតណាមអញ្ចឹងគឺគេពិនិត្យលើការកាន់ចាប់ពាក់ស្ដែងតំបន់ចំនួនណាតំបន់ចំនួនអីហ្នឹងតែដល់ហ៊ុនសែនធ្វើហ្នឹងគឺអត់បានយកមូលដ្ឋានគ្រឹះនៃអនុសញ្ញាបារាំងសៀមទេអនុសញ្ញាបារាំងសៀមហ្នឹងមានធ្វើឡើងនៅឆ្នាំ1941និងឆ្នាំ1971តាមពិតអនុសញ្ញាបារាំងសៀមហ្នឹងវាជាប្រភេទសន្ធិសញ្ញាអន្តរជាតិដោយសារមានកិច្ចព្រមព្រៀងរវាងបារាំងនិងសៀមហើយវាមានការបោះបង្គោលព្រំដែនចំនួន73បង្គោលយ៉ាងណាលោកម៉ាណែតផ្ដល់ជាយោបល់ថាដើម្បីកុំឲ្យជាប់ឈ្មោះអាក្រក់ក្នុងប្រវត្តិសាស្ត្រថាជាជនក្បត់ជាតិមេរិនោមបកកណ្ដាលត្រូវសើរឺបញ្ហាព្រំដែនជាមួយថៃឡើងវិញ
ដោយយោងតាមសន្ធិសញ្ញាអន្តរជាតិបារាំងសៀមឆ្នាំ1904និងឆ្នាំ1907ទើបអាចការពារបូរណភាពទឹកដីបានទាក់ទងនឹងបញ្ហានេះវៀតណាមមិនទាន់អាចសុំការឆ្លើយតបពីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកញ្ញាកុយពិសីបានឡើយទេជុំវិញបញ្ហានេះដែលគិតត្រឹមថ្ងៃទី5កញ្ញានេះយ៉ាងណាក្តីបើយោងតាមការចុះផ្សាយរបស់ទូរទស្សន៍ជាតិតូតូកនៅថ្ងៃទី5កញ្ញាហាក់បានបង្ហាញផ្ទុយពីនេះបើតាមតូតូកប្រាសាទតាមន់ប្រាសាទតាក្របីនិងប្រាសាទដំរីទ្រោមជាប្រាសាទបុរាណរបស់ខ្មែរស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាតែប្រភពនោះមិនបានរំលេចឈ្មោះប្រាសាទតាមន់តូចទេយ៉ាងណាបើតាមមាត្រា55នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯករាជ្យភាពជាតិរបស់កម្ពុជាត្រូវលុបចោលមួយវិញទៀតការធ្វើឲ្យបាត់បង់ទឹកដីទៅប្រទេសជិតខាងបំពានក្រមព្រហ្មទណ្ឌកម្ពុជាមាត្រា440ដែលក្រមព្រហ្មទណ្ឌមាត្រា440បានចែងថាអំពើប្រកុលឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកគឺជាអំពើក្បត់ជាតិត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD